នេះជាកម្មវិធីផ្សាយវិទ្យុវរតាអាស៊ីនេះជាកម្មវិធីផ្សាយវិទ្យុវរតាអាស៊ីជាភាសាខ្មែរខ្ញុំកៅកញ្ញាសូមជម្រាបសួរលោកអ្នកកំពុងទស្សនាការផ្សាយរបស់វិទ្យុវរតាអាស៊ីសំឡេងផ្សាយពីព្រះសហគមន៍កាតូលិកកម្ពុជាលោកអ្នកជាទីមេត្រីលំដាប់តទៅនេះខ្ញុំសូមជម្រាបជូននូវមេតិកាផ្សាយនៅថ្ងៃទី10ខែសីហាឆ្នាំ2021ជាកិច្ចបើកកម្មវិធីគឺជានីតិព័ត៌មាននីតិបន្តគឺជានីតិអត្ថបទគម្ពីរដំណឹងល្អនីតិសំណួរចម្លើយតកតងទៅនឹងហេតុអ្វីគ្រីបរិស័ទត្រូវកែប្រែចិត្តគំនិតហើយជឿដំណឹងល្អជីវិតនិងសង្គមស្ដីអំពីវិបត្តិ COVID-19 ប្រជាពលរដ្ឋមួយចំនួនរងសម្ពាធផ្លូវចិត្តនឹងចុងបញ្ចប់គឺជាបទវិចារណកថាដោយឆាក់លៀងដូច្នេះសូមលោកអ្នកចូលរួមទស្សនាការផ្សាយរបស់វិទ្យុ Veritas Asia ដែលមានជាបន្តបន្ទាប់ដូចតទៅនេះលោកអ្នកជាទីមេត្រីព័ត៌មានរបស់យើងនៅក្នុងថ្ងៃនេះរួមមានទិន្នន័យឆ្លង COVID-19 នៅទូទាំងប្រទេសកម្ពុជាអ្នកឆ្លងមេរោគប្រភេទតេតាមិនអនុញ្ញាតឲ្យសម្រាប់ព្យាបាលនៅផ្ទះនោះឡើយរួមនឹងព័ត៌មានដតៃទៀតព័ត៌មានពិស្ដាមានដូចតទៅនេះនៅថ្ងៃទី10ខែសីហាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លង COVID-19 ចំនួន499នាក់នៅក្នុងនោះមានករណីឆ្លងនៅក្នុងសហគមន៍មានចំនួន374នាក់និងអ្នកដំណើរពីបរទេសមានចំនួន124នាក់នៅថ្ងៃនេះដែរក៏មានអ្នកជាសះស្បើយចំនួន882នាក់និងស្លាប់ចំនួន17នាក់ចំនួននេះបានធ្វើឲ្យកម្ពុជាមានអ្នកឆ្លងសរុបចំនួន 82,898 នាក់អ្នកជាសះស្បើយសរុបចំនួន 77,137 នាក់និងអ្នកស្លាប់សរុបមានចំនួន 1,602 នាក់ក្រសួងសុខាភិបាលកម្ពុជានៅព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2021នេះបានប្រកាសថាសម្រាប់អ្នកជំងឺ COVID-19 ដែលឆ្លងមេរោគបំលែងខ្លួនថ្មី Delta មិនអនុញ្ញាតឲ្យព្យាបាលនៅផ្ទះនោះទេគឺតម្រូវព្យាបាលនៅឯមណ្ឌលព្យាបាលជំងឺ COVID-19 ឬមន្ទីរពេទ្យព្យាបាលជំងឺ COVID-19 ដែលបានចេញដោយក្រសួងសុខាភិបាលកាលពីថ្ងៃទី9ខែសីហាឆ្នាំ2021លោកមមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបញ្ជាក់ថាយោងទៅតាមការចាំបាច់នៅក្នុងការគ្រប់គ្រងព្យាបាលជំងឺ COVID-19 ជាពិសេសដោយផ្អែកទៅតាមទិន្នន័យផ្នែក Epidemisas នៃការឆ្លងរាលដាលនៃ virus COVID-19 បំលែងខ្លួនថ្មីប្រភេទ Delta ព្រមទាំងការសិក្សាស្រាវជ្រាវពីលទ្ធផលចម្លងនិងរយៈពេលសកម្មរបស់វីរុសបំលែងខ្លួនថ្មីនេះអ្នកជំងឺ COVID-19 ប្រភេទ Delta ដែលមានលទ្ធផលបញ្ជាក់ដោយមន្ទីរពិសោធន៍ឬក៏ស្ថិតនៅក្នុងករណីសង្ស័យស្ថិតលើករណីនាំចូលពីក្រៅប្រទេសនិងករណីក្នុងសហគមន៍ពុំត្រូវបានអនុញ្ញាតឲ្យធ្វើការព្យាបាលនៅតាមផ្ទះនោះទេដោយតម្រូវឲ្យទៅទទួលការព្យាបាលនៅមណ្ឌលព្យាបាល COVID-19 ឬមន្ទីរពេទ្យព្យាបាលជំងឺ COVID-19 ដែលបានកំណត់និងអាស្រ័យទៅតាមកត្តាសុខភាពជាក់ស្ដែងរបស់អ្នកជំងឺនៅក្នុងលក្ខខណ្ឌនោះអ្នកជំងឺ COVID-19 ប្រភេទ Delta ត្រូវតែធ្វើតេស្តជារៀងរាល់72ម៉ោងម្ដងរហូតដល់លទ្ធផលអវិជ្ជមានចំនួន2ដងបន្តគ្នាហើយនឹងត្រូវអនុញ្ញាតឲ្យចេញឬក៏បន្តព្យាបាលទៅតាមផលវិបាកនៃជំងឺឬក៏បញ្ចប់ការព្យាបាលក៏ប៉ុន្តែត្រូវតែបន្តធ្វើចតាលិស័ករយៈពេល14ថ្ងៃបន្តទៀតនៅសហរដ្ឋអាមេរិកមេរោគCOVID បំលែងខ្លួនថ្មីដែលកំពុងតែវាយលុកយ៉ាងខ្លាំងទៅលើរដ្ឋមួយចំនួនដែលមានអត្រាការចាក់វ៉ាក់សាំងទាបរបាយការណ៍របស់រដ្ឋទាំងនោះឲ្យដឹងថានៅពេលនេះមន្ទីរពេទ្យព្យាបាលជំងឺ COVID-19 ពេញដោយអ្នកជំងឺហើយតួលេខនៃអ្នកឆ្លងបានកើនឡើងយ៉ាងខ្លាំងនៅក្នុងរយៈពេល6ខែនេះកកស្រីនីអេរីកាអំពីរឿងនេះក
ករណីឆ្លងវីរុសកូវីដ -19 និងការចូលមន្ទីរពេទ្យនៅសហរដ្ឋអាមេរិកមានកម្រិតខ្ពស់បំផុតក្នុងរយៈពេល6ខែដែលបង្កឡើងដោយការរីករាលដាលយ៉ាងឆាប់រហ័សនៃមេរោគបំលែងខ្លួនប្រភេទថ្មី Delta នៅទូទាំងប្រទេសដែលមានអត្រាការចាក់វ៉ាក់សាំងទាបនៅទូទាំងប្រទេសអាមេរិកករណីឆ្លងមេរោគកូវីដ -19 មានជាមធ្យម100,000នាក់ក្នុងរយៈពេល3ថ្ងៃជាប់គ្នាមានការកើនឡើង 35% ក្នុងរយៈពេលសប្តាហ៍ចុងក្រោយនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន Reuters រដ្ឋលូវីសាណាផ្លរីដានិងអាខាន់សាបានរាយការណ៍ពីករណីឆ្លងថ្មីកើនឡើងច្រើនបំផុតនៅសប្តាហ៍ចុងក្រោយនេះដោយផ្អែកលើចំនួនប្រជាជនអត្រានៃអ្នកជំងឺចូលមន្ទីរពេទ្យបានកើនឡើង 40% ហើយការស្លាប់វិញបានកត់ត្រាកើនឡើង 18% កាលពីសប្តាហ៍មុនការរីករាលដាលកាន់តែខ្លាំងឡើងនៃជំងឺរាតត្បាតនេះនាំឲ្យលោកចៅព្រឹត្តិការធំធំមួយចំនួនករណីលើកលែងដ៏គួរឲ្យកត់សម្គាល់មួយគឺការប្រមូលផ្ដុំគ្នាជិះម៉ូតូប្រចាំឆ្នាំនៅទីក្រុងស្ទូគីនៅរដ្ឋដាកូតាខាងត្បូងដែលបានដំណើរការដោយការគ្រងទុករដ្ឋផ្លរីបានបង្កើតកំណត់ត្រាថ្មីតែមួយថ្ងៃដោយមាន 28,317 ករណីនៅថ្ងៃអាទិត្យទី8ខែសីហានេះបើយោងតាមទិន្នន័យពីមជ្ឈមណ្ឌលត្រួតពិនិត្យនិងបង្ការជំងឺអាមេរិកយោងតាមការវិភាគរយទ័របានឲ្យដឹងថាអត្រាអ្នកជំងឺសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅរដ្ឋផ្លរីដាបានកើនឡើងខ្ពស់បំផុតក្នុងរយៈពេល8ថ្ងៃជាប់ៗគ្នាសិស្សនៅរដ្ឋផ្លរីដាភាគច្រើនត្រូវបានត្រឡប់មកថ្នាក់រៀនវិញនៅសប្តាហ៍នេះប៉ុន្តែកំពុងតែមានការជជែកគ្នាថាតើសិស្សគួរពាក់ម៉ាស់ឬយ៉ាងណានេះគឺជាសំណួរខណៈដែលចំនួនកុមារដែលត្រូវសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយសារតែការរីករាលដាលនៃមេរោគ COVID-19 កំពុងតែកើនឡើងនៅទូទាំងប្រទេសខណៈដែលអ្នកជំនាញផ្នែកសុខាភិបាលបានអះអាងថាមេរោគបំលែងខ្លួន Delta ទំនឹងជាឆ្លងទៅកុមារច្រើនជាងប្រភេទ Alpha ខ្ញុំកក់សេនី RVA ខ្មែរសំឡេងនៃសេចក្តីពិតក្នុងពិធីអធិដ្ឋានមួយសម្តេចបាបានរំលឹកដល់គ្រីបរិស័ទឲ្យចិញ្ចឹមផ្លូវវិញ្ញាណរបស់ខ្លួនជាមួយព្រះយេស៊ូវដោយផ្ទាល់ហើយក៏ត្រូវរក្សាមិត្តភាពជាមួយព្រះយេស៊ូវផងដែរឆាក់លៀងរីកាអំពីរឿងនេះសម្តេចបាបយើងអាចនឹងធំធាត់ប្រកបដោយមិត្តភាពជាមួយនឹងព្រះយេស៊ូវសម្តេចបាបហ្វ្រង់ស៊ីស្កូបានមានបន្ទូលថាគ្រីស្ទបរិស័ទគ្រប់រូបគឺម្នាក់ម្នាក់សុទ្ធតែអាចនឹងធំធាត់ហើយលូតលាស់ប្រកបដោយមិត្តភាពជាមួយនឹងព្រះយេស៊ូវនិងព្រះជាម្ចាស់បានគ្រប់គ្នាវ៉ាទីកង់ញូបានរាយការណ៍ថានេះគឺជាបន្ទូលរបស់ទ្រង់នៅពេលដែលសម្តេចបាបបានយាងដឹកនាំពិធីអធិដ្ឋានមួយដែលរៀបចំឡើងកាលពីថ្ងៃអាទិត្យថ្មីថ្មីកន្លងទៅនេះដើម្បីស្វាគមន៍ដល់អ្នកដែលចូលរួមធម្មយាត្រានៅទីលានសន្តសិលាសម្តេចបាបបានមានបន្ទូលថាព្រះយេស៊ូវជាអ្នកដែលចិញ្ចឹមដួងវិញ្ញាណរបស់យើងហើយផ្ដល់ជីវិតអស់កលជានិច្ចនៅពេលជីវិតយើងនៅលើផែនដីត្រូវបានបញ្ចប់សម្តេចបាបបានលើកទឹកចិត្តគ្រីស្ទបរិស័ទគ្រប់រូបថានៅពេលយើងជួបជុំក្រុមគ្រួសារដើម្បីទទួលទានអាហារសូមកុំភ្លេចអធិដ្ឋានយើងព្រះយេស៊ូវដែលជាអាហារនៃជីវិតឲ្យចូលរួមមកគេហដ្ឋានរបស់យើងហើយទូលសូមព្រះពរពីទ្រង់សម្តេចបាបបានគូបញ្ជាក់ថាព្រះយេស៊ូវនឹងគង់នៅតុជាមួយនឹងយើងហើយយើងនឹងអាចទទួលបានព្រះពរប្រកបដោយសេចក្តីស្រឡាញ់កាន់តែខ្លាំងក្រៅពីនោះសម្តេចបាបក៏បានលើកទឹកចិត្តដល់គ្រីស្ទបរិស័ទសូមឲ្យគ្រប់គ្នារិះគិតនិងនឹកគិតដល់ព្រះនាងព្រហ្មចារីយ៍ម៉ារីដើម្បីឲ្យព្រះនាងអាចជួយយើងឲ្យរីករាយពីមួយថ្ងៃទៅមួយថ្ងៃក្នុងទំនាក់ទំនងជាមួយព្រះយេស៊ូវជាអាហារនៃជីវិតខ្ញុំបាទឆ្លងអូវីអេខ្មែរសំលេងនៃសេចក្តីពិតលោកអ្នកជាទីមេត្រីនៅក្នុងនីតិអត្ថបទគម្ពីរដំណឹងល្អប្រហែលជាលោកអ្នកអាចនឹងឆ្ងល់អំពីព្រះបន្ទូលរបស់ព្រះយេស៊ូវខណៈពេលដែលមានជនជាតិក្រិកមកចូលគាល់ព្រះអង្គតែព្រះអង្គបែរជាមានព្រះបន្ទូលអំពីពាក្យប្រស្នាទៅពួកគេទៅវិញប្រស្នានោះស្ដីអំពីដំណោះនៃគ្រាប់ពូជដែលស្ថិតនៅក្នុងគម្ពីររបស់លោកយ៉ូហានជំពូក12ខ24ដល់26អាទិត្យនេះគឺជាអាទិត្យទី19នៅក្នុងរដូវធម្មតាតាមប្រតិទិនរបស់ព្រះសហគមន៍កាតូលិកអត្ថបទថ្ងៃនេះផងដែរបកស្រាយដោយលោកបូជាចារឿងឆាត់សេរីពីព្រះវិហារសន្តយូសែបសាតូចនារីកធានីភ្នំពេញជនជាតិក្រិកចង់ជួបព្រះយេស៊ូវខ្ញុំសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាក្របស្រូវធ្លាក់ដល់ដីហើយបើមិនងាប់ទេក្របនោះនៅតែមួយដដែលផ្ទុយទៅវិញបើក្របស្រូវនោះងាប់
វានឹងបង្កើតផលបានច្រើនអ្នកណាស្រឡាញ់ជីវិតរបស់ខ្លួនអ្នកនោះនឹងបាត់បង់ជីវិតទៅរីឯអ្នកដែលមិនជំពាក់ចិត្តនឹងជីវិតរបស់ខ្លួនក្នុងពិភពលោកនេះទេនឹងរក្សាជីវិតខ្លួនឲ្យនៅឋិតថេរអស់កាលជានិច្ចបើអ្នកណាចង់បម្រើខ្ញុំអ្នកនោះត្រូវមកតាមខ្ញុំខ្ញុំនៅទីណាអ្នកបម្រើរបស់ខ្ញុំក៏នឹងនៅទីនោះដែរបើអ្នកណាបម្រើខ្ញុំព្រះបិតានឹងលើកកិត្តិយសអ្នកនោះបាទជម្រាបសួរបងប្អូនថ្ងៃនេះជាបុណ្យយើងស្រាប់ពេលបន្ទូលរបស់ពេជ្រម្ចាស់នៅថ្ងៃបុណ្យរបស់សន្តៈរលងដែលជាមរណៈសក្ស័យនិងជាឧបថាបងប្អូនស្គាល់ពេលបន្ទូលថ្ងៃនេះយ៉ាងពិសេសហើយទាំងជំរុញចិត្តរបស់យើងមែនតើដើម្បីឲ្យយើងមានចិត្តខ្នាក់ខ្នែងក្នុងការដើរតាមព្រះអង្គសន្តៈរលងជាឧបថាម្នាក់នៅក្នុងឆ្នាំ283ដែលជាឆ្នាំដែលមានការបៀតបៀនព្រះសាគមនៅពេលនោះសម្ដេចប៉ាបស៊ីកស្ទុទី2គាត់ត្រូវចាប់ធ្វើដើម្បីធ្វើជាធ្វើយកទៅសម្លាប់ប៉ុន្តែនៅពេលនោះលោកឡងនឹងដែលជាឧបថាដែលទទួលគាត់ត្រូវនៃការមើលទ្រព្យសម្បត្តិរបស់ព្រះសាគមក៏បានអង្វរសម្ដេចបាបថាហេតុអ្វីមិនឲ្យខ្ញុំទៅរួមក្នុងការផ្ដល់សក្តិភាពដោយឈាមនៃជំនឿជាមួយសម្ដេចបាបទីសម្ដេចបាបស៊ីកស្ទុទី2ហ្នឹងបាទហើយក្រោយមកសម្ដេចបាបបាននិយាយថាក្នុងចាប់ពេលនេះទៅ3ថ្ងៃណាអ្នកនឹងតាមកូននឹងតាមឪពុកមកមានន័យថាសម្ដេចបាបនិយាយមុនថា3ថ្ងៃបន្ទាប់លោឡងនឹងស្លាប់ហើយពិតមែនក្រោយមក3ថ្ងៃក្រោយមកលោឡងនឹងក៏ត្រូវគេចាប់ដោយសារអញ្ញាធរនៅក្នុងសម័យនោះអាណាចក្ររ៉ូម៉ាំងគេដឹងថាមានគ្រឹបបស័តគេផ្ញើទ្រព្យសម្បត្តិឲ្យលោកឲ្យខាងនេះបួកនឹងកាន់ដើម្បីសន្តិភាពហើយក្រោយមកគាត់ដឹងថាប្រហែលមានច្រើនក៏ប្រាប់លោកឡងទៅយកទ្រព្យសម្បត្តិមកតែលោកឡងប្រាប់ថាសុំ3ថ្ងៃហើយ3ថ្ងៃនោះគាត់យកទ្រព្យសម្បត្តិដែលមានទៅចែកចាយឲ្យអ្នកក្រីក្រឲ្យអ្នកខ្វះខាតឲ្យអ្នកពិការឲ្យអ្នកដែលដូចជាគ្មានទីពឹងអ្វីគាត់ក្រោយមក3ថ្ងៃលោកឡងក៏យកអ្នកជំងឺអ្នកក្រីក្រទាំងអស់នោះមកឲ្យអាយ៉ាធរហើយប្រាប់ថានេះថ្ងៃជាទ្រព្យសម្បត្តិរបស់ព្រះសាគមហើយក្រោយមកគេខឹងគេចាប់លោករលងនឹងទៅអាំងទៅដុតហើយនៅពេលនោះលោកក៏បានធ្វើជាព្រះសក្តិភាពដោយសក្តិស្លាប់ដោយគេការដុតភ្លើងដូច្នេះសន្តរលងនឹងពេលយើងឃើញរូបរបស់គាត់នឹងមានរូបដូចជាប្រដាប់ដើម្បីដុតភ្លើងនឹងនៅជាមួយលោកដែរបាទព្រះបន្ទូលថ្ងៃនេះបានប្រាប់ថាក្របស្រូវបើក៏ធ្លាក់នៅក្នុងដីមិនងាប់ទេក៏មិនអត់អត់មានផ្លែផលអ្វីតែបើសិនមកវាងាប់វាក៏បង្កើតផ្លែផលច្រើនបងប្អូនជីវិតរបស់គ្រឹះបស័តរបស់យើងគឺជីវិតនៃការផ្ដល់សក្តិភាពនៃការនឹងការប្រកាសដំណឹងល្អពិតមែនការលះបង់ទៅតាមព្រះយេស៊ូវត្រូវការជំនឿយ៉ាងមាក់មុតត្រូវការជំនឿយ៉ាងជឿជាក់មែនទែនពីព្រោះយើងមិនគ្រាន់តែជឿដើម្បីទៅព្រះវិហារថ្វាយធ្វើបុណ្យធ្វើទានតែប៉ុណ្្នឹងទេតែត្រូវចិនមកពីជីវិតរបស់យើងដែលសុខចិត្តសំបីតែជីវិតរបស់យើងក៏ហ៊ានលះបង់ដើម្បីព្រះជាម្ចាស់បានបាទនេះគឺកំពូលនៃជំនឿនឹងជាបុណ្យកុសលដែលយើងអាចចាត់ទុកថាបែបគ្រីស្ទបរិស័ទរបស់យើងគឺការថ្វាយជីវិតរបស់យើងទៅព្រះជាម្ចាស់បាទបងប្អូនជីវិតរបស់យើងជារៀងរាល់ថ្ងៃសប្តាហ៍ថ្ងៃនេះ COVID នាំឲ្យយើងនឹកឃើញភាពទុក្ខសោយរបស់យើងការលះបង់របស់យើងការលះបង់របស់គ្រូពេទ្យបងប្អូនដែលជួយអ្នកជំងឺការលះបង់របស់គ្រូឬក៏អ្នកដែល
ព្យាយាមបំរើបង្រៀនឬក៏អ្នកដែលគិតខំព្យាយាមចិញ្ចឹមគ្រួសារជីវិតនៅក្នុងសម័យ COVID គឺការបង្ហាញសក្តានុពលម្យ៉ាងសម្រាប់អ្នកមានជំនឿសូមឲ្យបងប្អូនយកពេលវេលានេះជាការលះបង់និងការបង្ហាញជំនឿរបស់យើងទៅកាន់ព្រះជាម្ចាស់ថាជីវិតរបស់យើងគឺជីវិតនៃស្ថានបរមសុខជីវិតដែលមិនកាន់តែក្នុងលោកនេះដែលព្រះយេស៊ូវប្រាប់មានព្រះបន្ទូលថាអ្នកណារក្សាជីវិតនេះក៏នឹងបាត់បង់ជីវិតនេះទៅតែប្រសិនបើយើងបាត់បង់ឬក៏លះបង់ជីវិតនេះទៅយើងនឹងបានជីវិតអស់កលជានិច្ចសូមព្រះជាម្ចាស់ជាកម្លាំងរបស់បងប្អូនសូមឲ្យសន្តៈលោឡងជួយអង្វរព្រះជាម្ចាស់ឲ្យយើងបន្តជីវិតនៃការលះបង់ដើម្បីជំនឿរបស់យើងនៅក្នុងអំឡុងពេលនេះយ៉ាងតឹងយ៉ាងរឹងមាំនិងឲ្យមានក្តីសង្ឃឹមជានិច្ចដែរសូមព្រះជាម្ចាស់ប្រទានពរឲ្យអស់បងប្អូនជាសូមអរគុណលោកបុជាចារឿងឆាត់សេរីដែលបានបកស្រាយនៅអត្ថបទគម្ពីរសម្រាប់ថ្ងៃនេះនៅពេលលោកយូហានបាទីសធ្វើពិធីជ្រមុជទឹកទៅដល់មនុស្សទូទៅលោកបានស្រែកនៅវាលរហោស្ថានឲ្យពួកគេកែប្រែចិត្តគំនិតហើយក្រោយមកនៅពេលដែលព្រះយេស៊ូវប្រកាសដំណឹងល្អព្រះអង្គក៏ឲ្យគេកែប្រែចិត្តគំនិតផងដែរតើការកែប្រែចិត្តគំនិតនេះមានអត្ថន័យយ៉ាងដូចម្ដេចហើយមកដល់ពេលបច្ចុប្បន្ននេះតើគ្រីស្ទបរិស័ទត្រូវកែប្រែចិត្តគំនិតដែរឬទេសំណួរនេះបកស្រាយដោយលោកបុជាចារសួនហុងលីពីព្រះវិហារសន្តសិលានិងសន្តពលនារីធានីភ្នំពេញបាទជម្រាបសួរបងប្អូនដល់ពេលនេះខ្ញុំមកបកស្រាយសំណួរមួយដែលចោទថាថាអ្វីគ្រីស្ទបរិស័ទត្រូវកែប្រែចិត្តគំនិតហើយជឿដំណឹងល្អជាដំបូងយើងត្រូវនឹកអំពីព្រះបន្ទូលរបស់ព្រះយេស៊ូវយើងដឹងថាពេលមួយព្រះយេស៊ូវធ្វើដំណើរតាមឆ្នេរសមុទ្រកាលីលេពេលនោះព្រះអង្គចាប់ដើមប្រកាសឲ្យគេកែប្រែចិត្តគំនិតនៅជឿដំណឹងល្អគឺចាប់ដើមជ្រើសរើសក្រុមសាវកឲ្យដើរតាមព្រះអង្គដើម្បីរៀបចំគម្រោងការមួយដើម្បីប្រកាសដំណឹងល្អអំពីព្រះរាជរបស់ព្រះជាម្ចាស់នឹងហេតុអ្វីព្រះយេស៊ូវមានព្រះបន្ទូលដូចនេះគឺទី1ការកែប្រែចិត្តគំនិតគឺដោយសារតែយើងនឹកឃើញដល់អត្ថបទគម្ពីរសម្ព័ន្ធវិទ្រិចាគឺជាពេលវេលាកំណត់មួយព្រះជាម្ចាស់ធ្លាប់មានព្រះបន្ទូលតាមរយៈព្យាករណ៍ពីដើមថាព្រះជាម្ចាស់នឹងយាងមកថ្ងៃណាមួយដើម្បីរំដោះប្រជារាស្ត្ររបស់ព្រះអង្គពីថ្ងៃនោះព្យាករណ៍ធ្លាប់ហៅថាថ្ងៃរបស់ព្រះជាម្ចាស់ថ្ងៃដែលព្រះជាម្ចាស់គឺព្រះអង្គយាងមកដើម្បីវិនិច្ឆ័យមនុស្សលោកឯពីណៃនេះយើងនិយាយអំពីវិនិច្ឆ័យមានន័យថាមានស្នេហ៍ថាសង្គ្រោះនឹងដាក់ទោសដែរសង្គ្រោះមនុស្សសុចរិតហើយដាក់ទោសមនុស្សទុច្ចរិតអញ្ចឹងតែគេត្រូវការកែប្រែចិត្តគំនិតដើម្បីទទួលការសង្គ្រោះពីព្រះអង្គទទួលការលើកលែងទោសពីព្រះអង្គនឹងព្រះយេស៊ូវបានប្រកាសសេចក្តីនេះឲ្យបណ្ដាជនដែលស្ដាប់ព្រះអង្គនៅសមុទ្រកាលីលេនៅគ្រប់ទីកន្លែងនៃព្រះអង្គយាងទៅឲ្យគេកែប្រែចិត្តគំនិតដែរដើម្បីជឿលើព្រះអង្គការកែប្រែចិត្តគំនិតនេះនាំឲ្យយើងគិតអំពីពេលកំណត់ឧទាហរណ៍ថានៅសម័យព្យាករយូណាសព្យាករនោះយូណាសដែលព្រះជាម្ចាស់បានចាត់ឲ្យទៅក្រុងនីឌីវេជាក្រុងមួយដ៏មានដ៏ធំហើយត្រូវធ្វើដំណើរ3ថ្ងៃព្យាករយូណាសបានដើរតែមួយថ្ងៃទេប្រកាសថាចូលកែប្រែចិត្តគំនិតបើមិនកែប្រែចិត្តគំនិតទេ3ថ្ងៃទៀតព្រះជាម្ចាស់នឹងដាក់ទោសណាដាក់ទោសប៉ុន្តែពេលដែលប្រកាសបានតែមួយថ្ងៃទេតាំងពីស្ដេចរហូតដល់មន្ត្រីនិងបជារាស្ត្រគេនាំគ្នាកែប្រែចិត្តគំនិតតមហាព្រះជាម្ចាស់ក៏ប្រែប្រតីមិនដាក់ទោសគេអញ្ចឹងនេះជាឧទាហរណ៍មួយបញ្ជាក់ថាពេលណាគេកែប្រែចិត្តគំនិតព្រះជាម្ចាស់នឹងមិនដាក់ទោសព្រះអង្គទុយទៅវិញព្រះអង្គសង្គ្រោះនឹងប្រទានការសង្គ្រោះប្រទានអំណរសប្បាយដល់គេទាំងអស់គ្នាវិញទី2ហើយដើម្បីគ្រីស្ទបរិស័ទយើងកែប្រែចិត្តគំនិតគឺដោយសារគ្រីស្ទបរិស័ទយើងទទួលស្គាល់ព្រះយេស៊ូវគឺជាព្រះមេស៊ីគឺជាព្រះគ្រីស្ទដែលយើងមកជាព្រះបត្រារបស់ព្រះជាម្ចាស់ដែលយើងមកអញ្ចឹងជាពេលវេលាមួយដែលគេត្រូវកែប្រែចិត្តគំនិតដើម្បីទទួលព្រះអង្គយាងមកសង្គ្រោះគេបើគេអត់កែប្រែចិត្តគំនិតក៏ប្រហែលគេមិនអាចទទួលការសង្គ្រោះបានទេដូច្នេះការកែប្រែចិត្តគំនិតហើយនឹងជឿគឺមានទំនាក់ទំនងគ្នានឹងទី3ឲ្យយើងយល់ថាកែប្រែចិត្តគំនិតមានន័យយ៉ាងដូចម្ដេចមានន័យថា
បាទទី1នៃអ៊ីស្រាអែលគឺយើងកែប្រែពីការប្រព្រឹត្តអំពើអាក្រក់មករស់នៅតាមរបៀបអំពើល្អប៉ុន្តែអត្ថន័យជ្រៅជាងមានន័យថាគឺយើងកែប្រែអំពីជំនឿអ្វីដែលយើងធ្លាប់ជឿពីមុនយើងបែរមកជឿលើព្រះយេស៊ូវដើរតាមព្រះយេស៊ូវវិញមានន័យថាគឺផ្លាស់ប្រែជីវិតរបស់យើងទាំងស្រុងដើម្បីនឹងទៅជាសាវករបស់ព្រះអង្គដើរតាមព្រះអង្គដោយជឿថាព្រះយេស៊ូវជាព្រះគ្រីស្ទដែលយើងមកសង្គ្រោះពេលណាយើងជឿយើងផ្ញើជីវិតលើព្រះអង្គយើងនឹងទទួលការសង្គ្រោះទទួលជីវិតអស់កលជានិច្ចពីព្រះអង្គដែរជាខ្ញុំសូមជញ្ជូនបងប្អូនយើងទាំងអស់គ្នាយកចិត្តទុកដាក់ពីណាយើងស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គសូមឲ្យព្រះបន្ទូលនេះចូលក្នុងជីវិតរបស់យើងនិងកែប្រែជីវិតរបស់យើងឲ្យយើងទៅជាមនុស្សម្នាក់ដែលរស់នៅក្នុងសង្គមដែលមានសេចក្ដីប្រពយោជន៍ដល់មនុស្សឯទៀតទៀតនឹងនាំឲ្យអ្នកដតីឃើញវត្តមានរបស់ព្រះនៅក្នុងជីវិតរបស់យើងអាមែនការរីករាលដាលនៃជំងឺ COVID-19 នៅកម្ពុជាជិត2ឆ្នាំមកនេះបានញោមញីដល់ការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរទាំងសេដ្ឋកិច្ចសង្គមនិងអ្វីដែលគេមិនសូវចាប់អារម្មណ៍នោះគឺបញ្ហាផ្លូវចិត្តតែម្ដងភាពតានតឹងនិងការអស់បន្លាយនៃជំងឺ COVID-19 បានធ្វើឲ្យពលរដ្ឋកម្ពុជាជួបប្រទះទៅនឹងវិបត្តិផ្លូវចិត្តផលសុផានិតរីកាអំពីរនេះលោកវិជ្ជបណ្ឌិតប្រណារំសាស្ត្រាចារ្យសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលបានពន្យល់ថាសង្គមកម្ពុជាបច្ចុប្បន្នបញ្ហាផ្លូវចិត្តមិនសូវបានយកចិត្តទុកដាក់ស៊ីជម្រៅនោះទេពោលបើធៀបទៅនឹងជំងឺផ្សេងផ្សេងទូទៅត្រូវបានគេមើលរំលងហើយជាក់ស្ដែងកម្ពុជាកំពុងតែរងនៅឥទ្ធិពលជំងឺ COVID-19 បានធ្វើឲ្យពលរដ្ឋជួបប្រទះនឹងបញ្ហាជំងឺផ្លូវចិត្តយោងតាមលោកវិជ្ជបណ្ឌិតប្រណារំបន្ថែមថាវិបត្តិផ្លូវចិត្តនេះកើតឡើងដោយសារតែកំឡុងពេលវីរុស COVID-19 ពលរដ្ឋជាច្រើនបានបាត់បង់ការងារសាច់ញាតិបាត់បង់ចំណូលមិនអាចរកស៊ីទទួលទានបានអ្នកប្រកបរបរទូចតាចត្រូវបានបាត់បង់ចំណូលទាំងស្រុងជាពិសេសអ្នកធ្លាប់មានជំងឺ COVID-19 តែម្ដងលោកថ្លែងថាបើយោងទៅតាមលក្ខខណ្ឌធម្មតានៅពេលដែលយើងមិនទាន់និយាយដល់បញ្ហា COVID-19 ប្រជាជនខ្មែរគឺមានបញ្ហាផ្លូវចិត្តស្រាប់ទៅហើយដោយសារតែកម្ពុជាធ្លាប់រស់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបញ្ហាក្នុងជីវិតសប្តាហ៍ថ្ងៃនេះបុគ្គលមួយចំនួនជួបប្រទះទៅនឹងការបាត់បង់ការងារកត្តាជីវភាពនឹងភាពខ័យខ្លាចពីសង្គ្រាមស៊ីវិលកាលពីអតីតកាលចុះទ្រាំតែកម្ពុជារងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 ទៀតនោះរឿងអ្វីដែលពលរដ្ឋកម្ពុជាមិនទទួលរងនៅឥទ្ធិពលនៃផ្លូវចិត្តផងដែរនោះលោកបណ្ឌិតបញ្យលទៀតថាមូលហេតុដែលពលរដ្ឋខ្លះមានបញ្ហាផ្លូវចិត្តកម្រិតធ្ងន់ដោយសារតែបុគ្គលនោះធ្លាប់មានបញ្ហាផ្លូវចិត្តពីមុនមកឬក៏មនុស្សដែលងាយទទួលរងការវាយប្រហារដោយសារតែផលប៉ះពាល់នៃជំងឺ COVID-19 ដែលឡែកបុគ្គលខ្លះទៀតមិនមែនជាអ្នកខ្វះខាតខាងហិរញ្ញវត្ថុក្នុងវិបត្តិនេះគឺពួកគេអាចទប់ទល់ទៅនឹងក្នុងការរស់នៅក្នុងស្ថានភាពលំបាកបែបនេះឬក៏ការដែលបុគ្គលនោះចេះសម្របខ្លួនរស់នៅក្នុងកន្លងថ្មីដូច្នេះហើយបុគ្គលនោះអាចកាត់បន្ថយនៅការផលប៉ះពាល់នៃជំងឺផ្លូវចិត្តបានច្រើនជាងបុគ្គលដែលមានវិបត្តិហិរញ្ញវត្ថុដូច្នេះប្រសិនបើមានបញ្ហាផ្លូវចិត្តកម្រិតស្រាលអាចត្រឹមតែរងសម្ពាធបន្តួចមិនធ្ងន់ធ្ងរនោះទេបើតាមការសង្កេតរបស់លោកវិជ្ជបណ្ឌិតផ្ទាល់ឥទ្ធិពលរបស់ជំងឺ COVID-19 ពិតជាបានធ្វើឲ្យពលរដ្ឋកម្ពុជាមួយចំនួនទទួលរងនូវបញ្ហាជំងឺផ្លូវចិត្តទៅកម្រិតនិងស្ថានភាពជាក់ស្ដែងដោយសារតែប្រជាពលរដ្ឋភ័យខ្លាចតក់ស្លុតរហូតដល់មានអារម្មណ៍ភ័យខ្លាចទើបធ្វើឲ្យជំងឺផ្លូវចិត្តកាន់តែធ្ងន់ធ្ងរពេលខ្លះទៀតទទួលបានព័ត៌មានទាក់ទងទៅនឹងជំងឺCOVID-19 មិនថាតែក្នុងប្រទេសឬក្រៅប្រទេសទេដែលប្រជាជនទទួលក៏ជាកត្តាវាយប្រហារផ្លូវចិត្តធ្វើឲ្យការគិតរបស់មនុស្សកាន់តែបារម្ភកាន់តែច្រើនលោកវិជ្ជបណ្ឌិតបានថែមថាកត្តាផ្លូវចិត្តគឺនៅពេលដែលមនុស្សឆ្លងកាត់ការរាតត្បាតនិងការបិទគប់ដាក់អន្លើអន្លើនៅតាមតំបន់ហើយមានការហាមការធ្វើដំណើរបិទកន្លែងកំសាន្តរមណីយដ្ឋាននានាដូច្នេះហើយមនុស្សមួយចំនួនធំមិនអាចដើរហើរបានដូចធម្មតាមិនបានជួបប្រស្រ័យទាក់ទងគ្នាដូចពីពេលមុនលោកវិជ្ជបណ្ឌិតបានថែមថាកត្តាមួយទៀតនៅដែលមាន COVID-19 វាយប្រហារប្រជាជនមួយចំនួនធំបានបាត់បង់ការងារមិនថាអ្នកជំនួញអ្នកធ្វើការទូទៅអ្នករកស៊ីដូរទូទាត់គឺបាត់បង់ចំណូលមិនអាចបើកអាជីវកម្មបានកាលណាបាត់បង់ការងារក៏បាត់បង់ចំណូលបាត់បង់ចំណូលគឺប៉ះពាល់ដល់កត្តាជីវភាពតម្រូវការផ្សេងៗទាំងអស់សុទ្ធតែជាធាតុផ្សំយ៉ាងឲ្យប្រជាពលរដ្ឋរងនៅបញ្ហាផ្លូវចិត្តអ្នកស្រីស៊ិនកញ្ញាអាជីវករថ្លែងតាមទូរស័ព្ទថាជារៀងរាល់សប្តាហ៍នៅពេលត្រូវធ្វើសម្ណាក់រោគមេរោគ COVID-19 អ្នកស្រីតែងតែកើតឡើងនូវភាពតានតឹងក្នុងអារម្មណ៍ចំពោះលទ្ធផលដែលឡាយប្រាក់ចំណូលនៃអាជីវកម្មបានថយចុះពាក់កណ្ដាលជាកត្តាជំរុញឲ្យកាន់តែមានភាពស្មុគស្មាញជារៀងរាល់ថ្ងៃជាដិតបុគ្គលិកសន្តិការតែបច្ចុប្បន្នចាប់អាជីពថ្មីលោកអ៊ុត
ារាបានបង្ហាញថាក្នុងបរិបទជំងឺ COVID-19 ទោះបីជាមានការផ្លាស់ប្ដូរអាជីពពិតមែនប៉ុន្តែកត្តាត្រូវប្រឈមនឹងការជួបមនុស្សច្រើនដែលត្រូវទិញអចលនទ្រព្យក៏ជាការប្រឈមនឹងជំងឺ COVID-19 លោកបន្ថែមថានៅពេលជួបអតិថិជនម្ដងគឺតែងតែមានក្តីបារម្ភពីសុវត្ថិភាពកូនៗនៅផ្ទះក្រែងរូបគាត់បាននាំជំងឺទៅកាន់កូនៗលោករំពឹងថាអ្នករងវិបត្តិសម្ពាធផ្លូវចិត្តក្រោមឥទ្ធិពលជំងឺ COVID-19 គួរត្រូវទទួលបានការយកចិត្តទុកដាក់ពីមនុស្សជុំវិញខ្លួនឯងក្រុមគ្រួសារសង្គមប្រព័ន្ធផ្សព្វផ្សាយនានាដើម្បីជាពន្លឺសម្រាប់ជួយអ្នករងសម្ពាធទាំងនោះទន្ទឹមនឹងនោះដែរដើម្បីរារាំងឬក៏បញ្ជៀសបញ្ហាផ្លូវចិត្តក្នុងអំឡុងពេលវិបត្តិនេះទី1ប្រជាជនត្រូវទទួលវ៉ាក់សាំងការពារជំងឺហើយដើម្បីកាត់បន្ថយភាពតក់ស្លុតការភ័យខ្លាចត្រូវសម្របខ្លួនដើម្បីរស់នៅក្នុងកន្លងថ្មីហើយត្រូវទទួលស្គាល់ការពិតនិងស្វែងរកជំនួយបន្ទាន់ដែលខ្ញុំបាទសុផានិត RVA ខ្មែរសំឡេងនៃសេចក្តីពិតលោកអ្នកជាទីមេត្រីការរស់នៅតាមបែបគន្លងថ្មីដែលក្រសួងសុខាភិបាលនិងរដ្ឋាភិបាលបានជំរុញយើងគឺត្រូវតែរៀបចំខ្លួនហើយសូម្បីតែកុមារតូចៗក៏ត្រូវតែទម្លាប់ឲ្យបានខ្ជាប់ខ្ជួនផងដែរដើម្បីរក្សាសុវត្ថិភាពឲ្យបានល្អពីព្រោះពួកគាត់មិនទាន់អាចទទួលវ៉ាក់សាំងការពារជំងឺ COVID បាននៅឡើយទេដូច្នេះឪពុកម្ដាយគួរតែទម្លាប់ឲ្យកុមារតូចៗចេះពាក់ម៉ាស់នឹងរៀនអំពីរបៀបរស់នៅឲ្យបានប្រសើរឡើងឆាក់លាំងនៅក្នុងបទពិចារណាកថាថ្ងៃនេះជម្រាបជូននៅព័ត៌មានលំអិតលំអិតដូចតទៅសូមទម្លាប់ឲ្យកុមារពាក់ម៉ាស់ហើយបញ្ជ្រាបរបៀបរស់នៅតាមគន្លងថ្មីដល់ពួកគេមកទល់ពេលនេះអត្រានៃអ្នកដែលពាក់ម៉ាស់ទាំងអស់នៅក្នុងរាជធានីនៅតាមផ្លូវនិងកន្លែងសាធារណៈនានាគឺឃើញមានភាគរយខ្ពស់ជាពិសេសនៅក្នុងចំណោមមនុស្សពេញវ័យប៉ុន្តែសម្រាប់កុមារនិងពលរដ្ឋនៅតាមជនបទគឺហាក់មិនទាន់បានប្រើនោះឡើយទេមកទល់ពេលនេះអត្រានៃការចាក់វ៉ាក់សាំងនៅក្នុងប្រទេសកំពុងតែមានសន្ទុះកើនឡើងប្រកបដោយមោទនភាពហើយនៅពេលនេះក្រៅពីចាក់ជូនប្រជាពលរដ្ឋដែលពេញវ័យចំនួន10លាននាក់រាជរដ្ឋាភិបាលកំពុងតែអនុវត្តការចាក់វ៉ាក់សាំងជូនកុមារនិងពលរដ្ឋវ័យជំទង់ដែលមានអាយុចាប់ពី12ដល់18ឆ្នាំជាបន្តទៀតក្រៅពីនោះសម្រាប់អ្នកដែលចាក់វ៉ាក់សាំងប្រភេទ Sinovac និង Sinopharm ជាមន្ត្រីជួរមុខគឺកំពុងតែទទួលវ៉ាក់សាំងដូសទី3ដើម្បីបន្ថែមកម្រិតទប់ទល់នឹងមេរោគបន្តទៀតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយម៉ាស់ដែលជាចំណែកមួយនៃវិធាន3+3ការពារនិងការអនុវត្តវិធានទាំងនេះបន្តគឺនៅត្រូវតែបានរដ្ឋាភិបាលជាពិសេសក្រសួងបន្តជំរុញនិងណែនាំឲ្យពលរដ្ឋបន្តអនុវត្តដដែលដូច្នេះទោះបីជាមានវ៉ាក់សាំងហើយក៏ដោយក៏កុំប្រហើនហើយបំពានលើវិធានការបង្ការនិងការពារ3+3ការពារនេះអសោះម្យ៉ាងវិញទៀតដើម្បីចូលរួមឲ្យកាន់តែសកម្មនៅក្នុងការបង្ការនិងការពារមេរោគនេះថែមទៀតនោះគឺអាណាព្យាបាលនិងឪពុកម្ដាយគ្រប់រូបចាប់ពីពេលនេះតទៅគួរចាប់ផ្ដើមបញ្ជ្រាបនៅបែបផែននៃជីវភាពរស់នៅតាមគន្លងថ្មីបណ្ដាជាពិសេសគឺការរស់នៅជាមួយនឹងម៉ាស់និងអនាម័យដៃជាមួយនឹងសាប៊ូជែលឬអាកុលដល់បុត្រធីតារបស់បងប្អូនឲ្យហើយជាបណ្ដាទៅពួកយើងដែលជាមនុស្សពេញវ័យគឺមានវ៉ាក់សាំងប៉ុន្តែកុមារតូចៗដែលមិនទាន់មានវ៉ាក់សាំងហើយទៅណាមកណាដោយគ្មានម៉ាស់គឺជាក្តីបារម្ភមួយជាការការពារទោះបីមកទល់ពេលនេះអត្រាមរណៈរបស់កុមារដែលឆ្លងមេរោគនេះគឺនៅទាបហើយនៅកម្ពុជាដូចជាឃើញតែមួយករណីក៏ពិតមែនប៉ុន្តែករណីឆ្លងគឺមានច្រើនដូច្នេះគួរតែយកចិត្តទុកដាក់ម្យ៉ាងវិញទៀតជាមួយនឹងការរីករាលដាលនៃមេរោគ COVID-19 បំលែងខ្លួនប្រភេទថ្មីដែលយើងហៅថា Delta នេះត្រូវបានគេព្រួយបារម្ភអំពីគ្រោះថ្នាក់និងហានិភ័យចំពោះកុមារអ្នកជំនាញនៅសហរដ្ឋអាមេរិកបានប្រមានឲ្យថាមេរោគប្រភេទថ្មីនេះបានធ្វើឲ្យចំនួនកុមារនៅប្រទេសមហាអំណាចនេះឆ្លងជំងឺនិងធ្ងន់ធ្ងរដល់កម្រិតត្រូវចូលមន្ទីរពេទ្យមានការកើនឡើងហើយអត្រាគ្រោះថ្នាក់ក៏ខ្ពស់ផងដែរដែលនេះគឺជាសញ្ញាដែលយើងគួរតែយកចិត្តទុកដាក់ពីព្រោះមេរោគនេះគឺមានវត្តមាននៅកម្ពុជាហើយវារឹតតែគួរឲ្យប្រុងប្រយ័ត្នបន្ថែមទៀតនោះគឺការរកឃើញមានករណីនៅក្នុងសហគមន៍តែម្ដងសរុបមកវិញសូមយកចិត្តទុកដាក់និងទម្លាប់ព្រមទាំងលើកទឹកចិត្តក៏ដូចជាបង្ហាត់បង្ហាញ
ឲ្យប្អូនប្អូនកូនក្មួយដែលជាកុមារាកុមារីតូចតូចរៀនពាក់ម៉ាស់និងណែនាំរបៀបរស់នៅតាមកន្លងថ្មីបណ្ដើបណ្ដើឲ្យហើយសម្រាប់ទារកសូមកុំជាយាមនាំពួកគេចេញទៅខាងក្រៅផ្ទះឬទៅកន្លែងដែលមានមនុស្សអ៊ូអរពីព្រោះពួកគេកាន់តែហានិភ័យថែមទៀតដូច្នេះជាងគួរតែណែនាំនិងបង្ហាត់បង្ហាញបុត្រធីតាកូនចៅយើងឲ្យទម្លាប់ឲ្យហើយដើម្បីបង្ការមេរោគខ្ញុំបាទឆាក់ឡាំង RVA ខ្មែរសំលេងនៃសេចក្តីពិតលោកអ្នកជាទីមេត្រីដោយសារតែពេលវេលាមានកំណត់កម្មវិធីផ្សាយរបស់វិទ្យុ Veritas Asia បានឈានដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំកែវកញ្ញារួមនឹងសហការីសូមអរគុណនិងសូមជម្រាបលា